Ngàyនេះខ្ញុំនៅធ្វើមេរៀនបរិញ្ញាគេពាក់ព័ន្ធនឹង PCOS ឬក៏ PMOS PCOS គឺបងប្អូនស្គាល់ពីមុនថាជាជំងឺពាក់ព័ន្ធនឹងកំពេញដៃស្បូនដែលអត់មានមេជីវិតទុំប៉ុន្តែឥឡូវគេចំណាត់ថ្នាក់ទៅជាជំងឺដែលពាក់ព័ន្ធនឹងមេតាបូលីសនៅក្នុងខ្លួនស្ត្រីទាំងអស់អញ្ចឹងទៅវាមានបញ្ហាច្រើនសរីរាង្គវាមិនមែនត្រឹមតែវិបត្តិនៃមេជីវិតអត់ទុំទេអញ្ចឹងវាប៉ះពាល់ច្រើនចំពោះរោគសញ្ញាមួយចំនួនបងប្អូនដឹងខ្លួនថាខ្លួនឯងគឺឡើងទម្ងន់ខុសប្រក្រតីទោះបីព្យាយាមសម្រកមិនក៏ពិបាកសម្រកដែរដោយសារវិបត្តិអរម៉ូននៅក្នុងខ្លួនហើយគេងអត់លក់ហើយអ្នកខ្លះជ្រុះសក់មានកើតមុនមានដុះរោមនៅលើដងខ្លួនច្រើនខុសប្រក្រតីហើយសញ្ញាសើស្បែកយើងហ្នឹងជួនកាលឡើងកញ្ចុងកយើងឡើងខ្មៅឬក៏កើតមុនពេញមុខគឺសិតតែជាសញ្ញាអាចជាសញ្ញា PMOS ដែលគេចំណាត់ថ្នាក់ថ្មីនឹងហើយវាប៉ះពាល់ហើយបងប្អូនអត់បានមកព្យាបាលទេជាពិសេសស្ត្រីតឹងពេញវ័យគាត់អត់បានមកព្យាបាលការលើសទម្ងន់របស់គាត់អត់បានមកព្យាបាលទេគាត់វិបត្តិគឺរដូវគាត់វាច្រើនអត់ទៀងទាត់ច្រើនតែរាំងរដូវហើយមករដូវតិចៗអញ្ចឹងបើគាត់អត់ព្យាបាលគាត់ប្រឈមមុខនឹងបញ្ហាគាត់ពិបាកមានកូនឬមិនអាចមានកូនបានហើយថ្ងៃក្រោយវាវត្តទៅជាជំងឺទឹកនោមផ្អែមជំងឺបេះដូងហើយជំងឺមេតាបូលិកជំងឺមួយចំនួនដែលពាក់ព័ន្ធនឹងភាពស៊ាំរបស់អាំងសាលីនគឺលែងសូវដំណើរការបានវាអាចចាប់យកជាតិស្ករយកទៅប្រើប្រាស់បានអញ្ចឹងជំងឺនេះវាមិនមែនជារឿងធម្មតាទេអញ្ចឹងបើមានអាការៈខុសប្រក្រតីអាចមកប្រឹក្សាគ្រូពេទ្យបាន